នៅចន្លោះឆ្នាំ1952-1956ស្នាដៃអក្សរសិល្ប៍ខ្មែរបានផុសឡើងព្រោងព្រាតប្រលោមលោកខ្មែរក៏បានចាប់ផ្ដើមត្រូវគេនិយមកាន់តែច្រើនទៅច្រើនទៅតាំងពីពេលនោះមកដែរគឺនៅក្នុងសម័យនោះហើយដែលលោកសាំងសាវ៉ាត់បាននិពន្ធរឿងមហាចោរនៅទូដែនបោះពុំផ្សាយជាលើកដំបូងបង្អស់នៅឆ្នាំ1955រឿងមហាចោរនៅទូដែននេះលើកឡើងអំពីវីរភាពរបស់មេទ័ពម្នាក់ឈ្មោះមាណុនកាលពីចំនួនឆ្នាំ1865គឺចំនួនសៀមប៉ុនប៉ងយកទឹកដីខ្មែរមាណុនជាកូនរបស់អ្នកគ្រប់គ្រងខេត្តសិរីសោភ័ណម្នាក់ដែលគេឲ្យឈ្មោះថាព្រះកំពុតព្រះកំពុតដែលចូលដៃនឹងសៀមហើយដែលកាន់អំណាចផ្ដាច់ការនៅក្នុងខេត្តនោះមាណុនចាប់ចិត្តស្នេហាទៅនាងទេវីដែលជាកូនស្រីរបស់អ្នកស្នេហាជាតិម្នាក់ឈ្មោះវិសេសក្លាហានពូគឺសត្រូវរបស់ព្រះកំពុតនៅក្នុងរាត្រីមួយបន្ទាប់ពីបានដឹងថាទេវីជាកូនស្រីបានលបទៅជួបមាណុនវិសេសក្លាហានបានចាប់បង្ខំឲ្យគូស្នេហ៍ទាំងពីររៀបការទាំងកណ្ដាលរាត្រីរៀបការកូនស្រីនឹងមាណុនរួចហើយវិសេសក្លាហានក៏ដាច់ខ្យល់ស្លាប់បាត់ទៅមាណុនមានប្អូនប្រុសម្នាក់ឈ្មោះកាម៉ាដែលពូកែខាងសិល្បៈដូចគ្នាប៉ុន្តែដែលមានចិត្តខូខើកាម៉ាក៏ចាប់ចិត្តប្រតិព័ទ្ធទៅលើរូបនាងទេវីដែរពេលមាណុនចេញទៅធ្វើប្រតិបត្តិការសឹកកាម៉ាបានទៅចែកចង់នាងទេវីប៉ុន្តែពុំបានសម្រេចទោះបីនាងទេវីមានកពរពោះទៅហើយក្តីក៏មាណុននៅតែមកសាក់កបងបណ្ដាច់ចំណងស្នេហារវាងនាងទេវីនិងមាណុនជារឿយៗដែរមាណុនចេញទៅច្បាំងអស់រយៈពេលរាប់ខែមិនឃើញវើមកវិញសោះនាងទេវីរងចាំដោយក្តីអស់សង្ឃឹមប៉ុន្តែនៅតែរក្សាការស្មោះត្រង់ជានិច្ចចំពោះមាណុននាងសម្រាលកូនស្រីមួយនៅក្នុងភាពឯកឯងក្នុងភាពកំសត់ពុនពេកក្រៃនាងឲ្យឈ្មោះកូននោះថាបុទុមថ្ងៃមួយនាងបានដឹងថាមាណុនជាប្តីវើត្រូវអប់មកវិញនៅពេលនោះកាម៉ាបានចាប់បទុមធ្វើជាថ្នូវហើយបង្ខំឲ្យនាងមិននិយាយរកមាណុនអ្វីទាំងអស់បើពុំធ្វើតាមទេកាម៉ានឹងសម្រាប់កូននាងចោលនាងទេវីគ្មានជម្រើសអ្វីទៀតក្រៅពីធ្វើតាមកាម៉ាទេបន្ទាប់ពីឆាកកខោនដល់គួរឲ្យសង្វេគនេះមាណុនខឹងនឹងប្រពន្ធយ៉ាងខ្លាំងហើយក៏រត់ចេញពីផ្ទះបាត់ទៅកាម៉ាស្វែងជួបនឹងមាណុនជាបងហើយអ្នកទាំងពីរក៏ប្រយុទ្ធគ្នាស្លាប់រស់នៅទីបំផុតកាម៉ាត្រូវរបួសជាទម្ងន់កាលបើបានស្ដាប់ពាក្យញុះញង់ថាមាណុនចង់សម្រាប់កាម៉ាជាប្អូនព្រះកំពុតក៏ឲ្យគេដេញរកចាប់មាណុនទូបីមាណុនមានប្រជានុរាស្ត្រនិងមិត្តភ័ក្ដិស្រឡាញ់រាប់អានច្រើនយ៉ាងណាក្ដីក៏នៅទីបំផុតត្រូវនៅពេជ្រមេទ័ពម្នាក់របស់ពួកព្រះកំពុតចាប់បានហើយយកទៅដាក់គុកឲ្យធ្វើការទម្ងន់យ៉ាងវេទនាទាំងផ្លូវកាយទាំងផ្លូវចិត្តសូម្បីតែនាងខត្យានីកូនស្រីរបស់ប្រជាជននៃទីក្រុងអយុធ្យាដែលធ្លាប់ស្រឡាញ់រាប់អានតាំងពីតូចក្រូចឆ្មាមកក៏ជួយមិនបានដែរព្រោះនាងទាមទារឲ្យមាណុនស្រឡាញ់នាងផងហើយបម្រើផលប្រយោជន៍សៀមផងនៅទីបំផុតអ្នកដែលគ្រប់គ្រងបបផែតស្នេហាជាតិខ្មែរបានរំដោះមាណុនចេញពីគុក
បានហើយមាននុនថែមទាំងចាប់យកនាងខត្តិយានីធ្វើជាធ្នូថែមទៀតមាននុនបានបង្កតបវាយរំលំព្រះកម្ពុជាជាឪពុកបន្ទាប់ពីបានជួបការលំបាកលំបិនជាច្រើនជាពិសេសការក្បត់របស់នាយបំរុងដែលចាញ់ការបោកបញ្ឆោតលួងលោមរបស់នាងខត្តិយានីអ្នកតស៊ូរំដោះជាតិក្រោមការដឹកនាំរបស់មាននុននិងមិត្តរបស់មាននុនដល់ចំណាប់មួយចំនួនដូចជាវិរៈនាយកោបអរុណមហាកៅស្រទុំស្វាយវែងជាដើមក៏បានយកឈ្នះទៅលើពួកប្រះកម្ពុជានិងកាម៉ាហើយរំដោះអាណាខេតសេរីសុភ័ណ្ឌបានដោយសុវត្ថិភាពរឿងមហាចៅនៅទូចដែននេះជារឿងរបស់អ្នកស្នេហាជាតិដ៏ក្លាហានមួយក្រុមដែលបានពាក់អឿយគ្រប់បែបយ៉ាងគឺពាក់អឿយទាំងស្នេហាទាំងគ្រួសារដើម្បីបុព្វហេតុរបស់ជាតិខ្មែរកិច្ចការដ៏ធំនេះបានសម្រេចក៏ដោយសារតែស្មារតីស្នេហាជាតិរបស់គ្រួសារខ្មែរមួយចំនួនដែរដូចជាឧត្តមនិងនាងយីហុបជាប្រពន្ធឧដុងនិងនាងមីរាជាកូនស្រីជាដើមអ្វីដែលអ្នកនិពន្ធចង់បង្ហាញប្រាប់យើងគឺជ័យជំនះរបស់ឧត្តមគតិទៅលើសេចក្តីស្នេហាទោះជាស្នេហានោះមានទំហំធំប៉ុណ្ណាហើយក៏ជាជ័យជំនះទៅលើរាល់ការស្រើបស្រាវគ្រប់បែបយ៉ាងជាពិសេសជ័យជំនះនៃសេចក្តីស្នេហានៃការប្តេជ្ញាចិត្តនៃការស្មោះត្រង់ទៅលើកម្លាំងមួយដ៏ធំមហិមាតែដែលពោពេញទៅដោយអំពើខូខើអំពើអយុត្តិធម៌អ្នកនិពន្ធមានទឹកដៃប៉ិនប្រសប់ក្នុងការបង្ហាញរឿងនិងក្នុងការប្រើភាសាខ្មែររឿងមហាចៅនៅទូចដែននេះជាប្រលោមលោកដែលឬកដំកើងវីរភាពក៏ពិតមែនប៉ុន្តែមិនមែនជាវីរភាពសម្រាប់បំរើអ្នកមានអំណាចជិះជាន់គេឯងអ្វីទេតែគឺជាវីរភាពមួយដែលបំរើនិងការពារអ្នកទុនខ្សោយអ្នកគ្មានបង្អែកនៅក្នុងជីវិតជាពិសេសការពារប្រជាជាតិដែលស្ថិតនៅក្រោមការគំរាមកំហែងមួយប្រកបទៅដោយគ្រោះថ្នាក់